มอกสกอกรุ่มวักดำเนินไปจำนาจังเกย์บพอดแต่งพรำในขนมประวัติศาสตร์ในบาตอดเปียธาขยายจ้ากันแต่ฮัลคือสำได้แต่เลอมนุจ้าได้ปูเป็นแต่ดอยบอบปิศาจในสมัติพิบขนมกาเงียยานามันในขนมปิพบบาตอดมีกรุ่มวักไปจำนามันติงแนเต้ได้ทรมานสร้างเพียบจุกใจดังทั่วไอเกย์จำตกออมมุจิบัตตุใบจิปุกวัดจ้าจูรีโจนิวัดฮากะได้ข้างกรามนี้คือจิกรุ่มวักดำเนินไปจำนาบพอดแต่งพรำรุกดำเนินชั่วโมงบาสมเลในขนมปิพบบาตอดทีมวยนั่นคือซาร์เล็กฟาร์กูสันลูกรุ่นตาซาร์เล็กฟาร์กูสันมันเชนโจไว้ไปสมุนชนะแต่หากคณะได้โลกบางก่อสร้างเกจมูนกับนาตราอย่างอาจารย์จิตรานการุกโลกในดักน้องกรมใบสากระห้องมันจะเสียอยู่ในเทนหรือมั่วกระยืงอันใหญ่ท้าลูกกรุตาเกจในดักน้องกรมใบสากระห้องอภิภพโลกสกวากันแต่ฉบับกรมการดักน้องระบอบโลกอันใหญ่เป็นมาเพริ่มปีชนะจับปีชนะมาป้อมประมวลรอยไปสำประมวลระหดชนะปีบอลดับใบโลกเกจกรุ่มเบิกดับบอลบอกอันในขนมเปรมเล็กในบ้านดักน้องกรมชนะจึงไอลิกัมปูเมนิบ้านเบเดดการจบเนื้อร่วมแต่งการชนะเปรมวัดทมใบกำปีที่เตี้ยในขนมบัวดักการได้เกหายท้าทริปอลEPL FA Cup UCL កាលពីរដូវកាលឆ្នាំ1998និងឆ្នាំ1999ទី2នោះគឺ Arsene Wenger មិនខុសពីគ្រូតាសាឡេកប្រមាណទេគ្រូតាបារាំង Arsene Wenger ក៏បានចាប់ទុកថាគឺជាគ្រូបង្កដែលមានវ័យចំណាស់ម្នាក់ដែលទទួលបានភាពជោគជ័យនៅក្នុងអាជីពផងដែរត្បិតតែខកខានឆ្នាំពេលរវាន់អស់ជាច្រើនរដូវកាលក៏ប៉ុន្តែលោក Wenger បានបង្កើតកំណត់ត្រាប្រវត្តិសាស្ត្រមួយចំនួននៅក្នុងលីកបាតុនអង់គ្លេសហើយកំណត់ត្រារបស់លោកទាំងនោះគឺគ្មានអ្នកណាអាចបំបែកបានឡើយនោះគឺជាការឆ្នាំពេលរវាន់មាសការពីរដូវកាលឆ្នាំ2003និង2004ដោយការនោះលោកតាបារាំងបានដឹកនាំក្រុមកំភ្លើងធំអាសណលឆ្លងកាត់ពេញមួយរដូវកាលមានចំនួន38ប្រកួតដោយមិនស្គាល់សោះឡើយពេលថាចាញ់សំបីតែម្ដងការពីពេលថ្មីៗកន្លងទៅនេះក្រុមហ៊ុនអង់គ្លេសព្រីមៀរលីកបានសម្រេចចិត្តដាក់ឈ្មោះតាបារាំងអាសិនវេនហ្គើនិងលោករូតាសាឡេកហ្វឺហ្គូសិនបញ្ចូលទៅក្នុងបញ្ជី Fall of Fame ដើម្បីស្ថាបសំកិត្តិយសរបស់បុគ្គលឆ្នាំទាំងពីររូបនេះទី3នោះគឺបានទៅលើរយហូបសិនស្ថិតក្នុងវ័យ75ឆ្នាំទៅហើយលោករយហូបសិននៅតែមិនទាន់ចូលនិវត្តន៍ពីបាល់ទាត់នៅឡើយទេដែលលោកកំពុងតែជួយស្រែកស្រង់ក្រុមអ្នកមានជំនាន់ថ្មី Crystal Palace ឲ្យរស់រានមានជីវិតសាដាមឡើងវិញនៅក្នុងតារាងអង់គ្លេស Premier League មួយរដូវកាលទៀតក្រុមវឹកសញ្ជាតិអង់គ្លេសមួយរូបនេះត្រូវបានអ្នកគ្រប់គ្រងខ្លះប្រដូចរុកលោកទៅនឹងផ្កាយនរសំណាងព្រោះគ្រប់ពេលដែលមានក្លឹបណាមួយដែលរៀបនឹងធ្លាក់ចេញពីលីកកំពូលទៅហើយតែដោយសារតែមានវត្តមានរបស់រុកលោកបានជួយស្រែកស្រង់ក្លឹបមួយនោះឲ្យបន្តនៅរដូវកាលក្រោយមួយទៀតទី4នោះគឺបានទៅលើ Louis van Gaal ក្រុមវឹកសញ្ជាតិហូឡង់មួយរូបនេះបានកសាងកេរ្តិ៍ឈ្មោះបោះសម្លេងយ៉ាងខ្លាំងកាលពីអំឡុងឆ្នាំ90ជាពិសេសនោះគឺនៅពេលដែលរុកលោកកំពុងតែដឹកនាំក្លឹប Ajax Amsterdam និងក្លឹបបាតត FC Barcelona បច្ចុប្បន្នលោក Louis van Gaal មានវ័យ71ឆ្នាំទៅហើយហើយលោកក៏បានប្រកាសចូលនិវត្តន៍ផងដែរកាលពីខែធ្នូឆ្នាំ2022កន្លងទៅបន្ទាប់ពីរុកលោកបានដឹកនាំក្រុមជម្រើសជាតិហូឡង់ធ្លាក់ត្រូវវគ្គ8ក្រុមចុងក្រោយនៃពានរង្វាន់ FIFA World Cup ឆ្នាំ2022ដែលធ្វើឡើងនៅឯប្រទេសកាតាក្រោយចាញ់បាល់ពេញនឹងទី11ម៉ាត់កាត់សេចក្តីជាមួយនឹងប្រទេសអាសង់ទីនគួររំលឹកផងដែរថាលោក Louis van Gaal ធ្លាប់បានកាត់ជំងឺមហារីកក្រពេញប្រូស្ប៉ាតក៏ប៉ុន្តែរុកលោកអាចយកឈ្នះជំងឺដ៏កាចសាហាវមួយនេះបានតាមរយៈការព្យាបាលដ៏ត្រឹមត្រូវមុននឹងរុកលោកចូលខ្លួនដឹកនាំក្រុមជម្រើសជាតិហូឡង់ប្រកួត FIFA World Cup នៅឯប្រទេសកាតាទី5នោះគឺបានទៅលើលោក Claudio Ranieri ក្រុមវឹកដែលមានវ័យ71ឆ្នាំជាជាតិអ៊ីតាលីរុកនេះបានចាក់ចេញពី Premier League ជាមួយនឹង Legacy ដ៏អស្ចារ្យបន្ទាប់ពីរុកលោកបានបន្តដឹកនាំក្លឹប Leicester City ដែលគ្រាន់តែជាក្លឹបបាល់ទាត់មានកម្រិតមធ្យមមួយនៅក្នុងលីកនិងបន្តឈ្នះជើងឯកលីកកំពូលនៅការប្រកួតដូវកាលឆ្នាំ2015និង2016សប្តាហ៍លោក Ranieri កំពុងតែដឹកនាំក្លឹប Cagliari នៅក្នុងក្របខ័ណ្ឌអ៊ីតាលី Serie B ខណៈដែលក្រុមដែលកំពុងតែស្ថិតនៅចំណាត់ថ្នាក់លេខ6នៅក្នុងតារាងដែលមានឱកាសប្រកួត Playoff ដណ្ដើមកៅអីដើម្បីមកលេងនៅពាន Serie A នៅរដូវកាលក្រោយ